ទស្សនកិច្ចជំនួយទីមេត្រីសហរដ្ឋអាមេរិកបានបង្ហាញក្តីព្រួយបារម្ភយ៉ាងជ្រាលជ្រៅអំពីស្ថានភាពកាលឡើងនៅក្នុងប្រទេសមីយ៉ាន់ម៉ាក្រោយរដ្ឋប្រហារកាលពីខែកុម្ភៈនិងបានទទូចឲ្យអាស៊ានដោះស្រាយវិបត្តិនៅមីយ៉ាន់ម៉ាឲ្យបានឆាប់កំឡុងជំនួសពិភាក្សារវាងប្រមុខការទូតរបស់ភាគីទាំងពីរ សហរដ្ឋអាមេរិកបានបង្ហាញក្តីបារម្ភយ៉ាងជ្រាលជ្រៅអំពីស្ថានភាពនៅក្នុងប្រទេសមីយ៉ាន់ម៉ាក្រោយរដ្ឋប្រហារកាលពីខែកុម្ភៈនិងកំពុងទទូចឲ្យអាស៊ានធ្វើសកម្មភាពដើម្បីដោះស្រាយបញ្ហានេះឲ្យបានឆាប់នេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃពុធទី14ខែកក្កដាឆ្នាំ2021រដ្ឋមន្ត្រីការបរទេសអាមេរិកលោក បានអំពាវនាវឲ្យអាស៊ានធ្វើសកម្មភាពរួមគ្នាដើម្បីឈានទៅការបិទបញ្ចប់អំពើហិង្សាការស្ដារឡើងវិញនៃការធ្វើអន្តរ កាលលទ្ធិប្រជាធិបតេយ្យរបស់មីយ៉ាន់ម៉ាព្រមទាំងការដោះលែងជនទាំងឡាយដែលត្រូវបានចាប់ឃុំខ្លួនដោយអយុត្តិធម៌លោកប្រមុខការទូតសហរដ្ឋអាមេរិកក៏បានជំរុញឲ្យអាស៊ានពន្លឿនការអនុវត្តផែនការមូលមតិគ្នាប្រាំចំណុចសម្រាប់បញ្ហាមីយ៉ាន់ម៉ាដែលសម្រេចបានកំឡុងកិច្ចប្រជុំកំពូលពិសេសរវាងសមាជិកអាស៊ានកាលពីខែមករាដើមឆ្នាំនេះកម្មវិធីនេះឧបត្ថម្ភដោយFood Panda. Food Panda ដឹកជញ្ជូនលើពីអាហារ